បងទិញអីគេ ទិញកន្លៃ ហេបងឯងពាក់កន្លៃដែរ ពាក់ឥឡូវកន្លៃក៏ពាក់មាសក៏ពាក់ដែរព្រោះថាឥឡូវមាសវាឡើងថ្លៃបងមានលុយទិញឥឡូវឡើង6 700ណាមានលុយទិញមាសឥឡូវទៅពាក់កន្លៃខ្លះបានកើតតែអញ្ចឹងទេវាអត់លយទេចូលឆ្នាំស្អែកស្អែកអីហៅកន្លៃពាក់ខ្លះនេះមើលដាក់មើលនេះផ្លាច់ស្អាតច្រាញ់អីយោយកណាដឹងនេះម៉ែអែមហ្មងនេះហើយមូលហេតុដែលខ្ញុំមកមើលកន្លៃហ្នឹងបងប្អូនខ្ញុំមកមើលហ្នឹងក៏ខ្ញុំជូនប្រពន្ធខ្ញុំមកមើលដែរដោយសារតែនៅ VK Store នេះវាសម្បូរទៅដោយគ្រឿងកន្លៃរបស់ស្ត្រីស្ត្រីរបស់នារីនារីជាពិសេសគ្រឿងរបស់ក្មេងៗណាបាទហើយយើងគ្រប់យុវវ័យទាំងអស់ហើយនៅពេលដែលគាត់ពាក់មាសឧទាហរណ៍ថាទៅលេងបុណ្យចូលឆ្នាំខ្មែរកន្លែងណាញុកញញចៀតយើងអត់ដឹងទេថាបងប្អូនយើងណាខ្លះដែលគាត់មានជនខិលខូចប្រកបអញ្ចឹងពេលដែលគាត់ពាក់របស់ពិតទៅមានមាសមានពេជ្រអីទៅដល់គេប្រលេះបាត់មានអារម្មណ៍ថាស្ដាយទេបងប្អូនស្ដាយអញ្ចឹងហើយបានខ្ញុំប្រាប់ប្រពន្ធខ្ញុំថាចូលឆ្នាំខ្មែរពាក់កន្លៃទៅហើយយើងដើរលេងស្អាតហើយជ្រើម៉ូតច្រើនទៀតអញ្ចឹង3ថ្ងៃដូរបានទាំង3ថ្ងៃបងប្អូនឃើញទេដូចពេជ្រចឹងបងប្អូនគ្រឿងកន្លៃឥឡូវនេះគឺស្អាតស្អាតមែនតើហើយតម្លៃសមរម្យទៀតឥឡូវហ្នឹងនៅ VK Store មានការបញ្ចុះតម្លៃ20%ទៀតបងប្អូនបាទអញ្ចឹងហើយបងប្អូនបាទគឺតម្លៃកាន់តែសមរម្យថែមមួយការបញ្ចុះតម្លៃទៀតកាន់តែធូរថ្លៃមែនតើអញ្ចឹងហើយបងប្អូនអាចពាក់ដើរលេងចូលឆ្នាំចង់បដាប្រលេះចង់បដាទាញចង់បដាបដាក៏វាអត់សូវថ្លៃដូចមាសពិតដូចពេជ្រពិតដែរបងប្អូនបាទហើយនេះគឺសម្បូរមែនតើហ្មងបើនិយាយមែនតើថាជាពិភពនៃការតែងខ្លួនរបស់ស្រីស្រីជាមួយនឹងគ្រឿងកន្លៃគ្រឿងតុបតែងខ្លួនសម្លៀកបំពាក់ខោអាវស្បែកជើងនៅនេះគឺសម្បូរបែបមែនតើបងប្អូនបាទហើយបងប្អូននៅ VNK Store នេះក៏មានជាមួយនឹងខោអាវកូនក្មេងខោអាវមនុស្សធំមានទាំងប្រុសមានទាំងស្រីដែរបងប្អូនហើយកៅអៅមនុស្សធំពេញវ័យដូចខ្ញុំក៏មានដែរគឺមានជាកៅអៅមនុស្សប្រុសហើយសម្រាប់កៅអៅកូនក្មេងបាទចូលឆ្នាំខ្មែរហើយបងប្អូនអញ្ចឹងយើងអាចទិញកៅអៅឲ្យកូនយើងណាកូនក្មេងទូចៗរបស់យើងនេះគឺទីនេះគឺសម្បូរបែបមែនតើបងប្អូនហើយសុទ្ធតែសាច់ល្អល្អហើយនឹងមានតម្លៃសមរម្យហើយម៉ូតក៏មានច្រើនដែរបងប្អូនបងប្អូនអាចជ្រើសរើសបានបាទទាំងកូនក្មេងប្រុសទាំងកូនក្មេងស្រីហើយក៏សម្បូរបែបដែរជាមួយនឹងគ្រឿងតុបតែងកូនស្រីស្រីមានតាគៀបមានបូជងសក់បាទមានលក់ជាមួយនឹងគ្រឿងសម្ភារៈម៉ាក់មីកូនង៉ែតកូនងាអីផ្សេងផ្សេងដែរនិយាយជារួមទៅគឺលក់តាំងពីកូនកើតមកភ្លាមរហូតតតែកូនធំទាំងប្រុសទាំងស្រីតែម្ដងបងប្អូនបាទយើងមើលឃើញនេះជាមានកសែងមានអីផ្សេងផ្សេងហ្នឹងបូករួមជាមួយនឹងសម្ភារៈក្មេងលេងជាច្រើនប្រភេទផងដែរបាទអញ្ចឹងបងប្អូនបាទមានឡានតូចឡានធំមានគ្រប់សពបែបយ៉ាងទាំងអស់បាទសិតតែជារបស់ដែលក្មេងៗគាត់ចង់បានណាបងប្អូនអញ្ចឹងនៅពេលដែលឱកាសបុណ្យចូលឆ្នាំខ្មែរនៅពេលខាងមុខនេះអញ្ចឹងបងប្អូនអាចជួនកូនបងប្អូនមកមើលនៅទីនេះមកចង់ដឹងថាគាត់ស្រឡាញ់អ្វីចង់បានអ្វីចឹងយើងអាចទិញជាកាដូសម្រាប់ជូនទៅដល់គាត់ជាការលើកទឹកចិត្តដល់គាត់បាទឲ្យគាត់មានអារម្មណ៍ថាសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះឲ្យគាត់មានកៅអៅថ្មីស្លៀកពាក់ឲ្យគាត់មានសម្រាប់លេងថ្មីថ្មីបាទហើយនឹងគ្រឿងតុបតែងខ្លួនផ្សេងផ្សេងទៀតរបស់កូនកូនបងបងហ្នឹងណាបងប្អូនបាទអូបងប្អូននេះមើលនេះអូតគៀបម៉េះយើងមានកូនស្រីស្រីណាបងប្អូនបាទអូស្អាតស្អាតមែនទែនបងប្អូនហើយហើយមកមិនមែនមានតែមួយម៉ូតទេគឺមានច្រើនម៉ូតមែនទែនអូអូស្អាតស្អាតល្អល្អណាស់បើសិនជាយកតុបតែងលើកូនស្រីទៅមិនដឹងថាកូនស្រីនឹងខ្ជូតប៉ុណ្ណាទេមិនដឹងថាស្អាតប៉ុណ្ណាទេហើយសម្រាប់តែខ្ញុំ admin នេះមានតែកូនប្រុសអូដល់ពេលឃើញរបស់បដាបដាបដាដែលជារបស់កូនស្រីថាជ្រួជ្រើមែនទែនណាចាំមើលឆ្លងឆ្នាំខ្មែរនេះហើយខ្ញុំយកកូនស្រីមួយដែរបងប្អូនអូដល់កនេះបាទមិនថាកូនស្រីតូចកូនស្រីធំទេអានេះមិនមែនសម្រាប់កូនស្រីទេអានេះគឺអាចថាទិញទៅដល់ឧត្តមភរិយាយើងបានដែរណាចឹងបងប្អូនណាអាចជួនប្រពន្ធរបស់យើងមកមកគីឡូបាទបានតាគៀប2 3ពាក់ស្អាតស្អាតមែនទែនបងប្អូនអើយអូនេះមានអនុស្សាវរីយ៍តុក្កតាក្មេងលេងនេះទៀតអានេះធ្វើបតោងសោបតោងអីក្មេងៗប្រុសប្រុសចូលចិត្តមែនទែនបាទចូលចិត្តមែនទែនតែបងប្អូនបាទហើយដល់ពេលមកលុកខាងនេះវិញបងប្អូនមកបងប្អូនអើយបាទសិតតែកៅអៅកៅអៅក្មេងៗប្រុសប្រុសណាអូសម្បូរបែបមែនទែនបងប្អូនអូមានតុក្កតាមានថយអីទៀតនេះមានរបៀបជាតុក្កតាចេះចេះអេអានេះមិនមែនតុក្កតានេះជាកតាទៀតជាអូដឹងស្អីស្អីខ្លះទេបងប្អូនអើយបាទអស់ទាស់តែម្ដងណាបាទហើយនេះយើងមើលកៅអៅក្មេងប្រុសប្រុសបាទកៅអៅក្មេងប្រុសប្រុសគឺសម្បូរបែបមែនទែនបងប្អូនបាទមានទាំងខោមានទាំងអាវមានចម្រោះពណ៌មានច្រើនម៉ូតមែនទែនបងប្អូនបាទនោះយើងមើលខាងនេះក៏មានខាងនេះក៏មានអូបងប្អូនច្រើនម៉ូតណាស់អញ្ចឹងតើបងប្អូនមកមើលផ្ទាល់ខ្លួនឯងបងប្អូនដឹងថាតើបងប្អូនសម្ភារៈមួយណាបងប្អូនចូលចិត្តសម្ភារៈមួយណាដែលកូនបងប្អូនចង់បានអញ្ចឹងបងប្អូនកុំភ្លេចបាទបងប្អូនមក VNK Store គឺមានទីតាំងស្ថិតនៅខាងក្នុងផ្សាររាត្រីនៅជិតជាមួយនឹង buffet ក្នុងផ្សាររាត្រីតែម្ដងបាទទល់មុខគ្នាអញ្ចឹងគឺងាយស្រួលក្នុងការរកមែនទែនបងប្អូនបាទមកដល់ក្រុងកំពង់ចាមចូលទៅក្នុងផ្សាររាត្រីមកបងប្អូននឹងបានឃើញផ្លាកហាងគេដាក់ធំធំ VNK Store បាទចំពោះ promotion នេះដែរគឺមានរយៈពេល7ថ្ងៃគឺចាប់ពីថ្ងៃទី21រហូតដល់ថ្ងៃទី27។